ជំរាបសួរលោកប៉ូលីសខ្ញុំមកប្តឹង ទៅហឺបទៅហបអញ្ចឹងសង្ស័យតែរឿងធំ ចោះមិនមែនតតូចអីរឿងគ្រួសារខ្ញុំរស់នៅមិនដែលសុខុមតាំងពីការហើយប្តីប្រពន្ធខ្ញុំមានតែអំពើហិង្សាអ្នកណាអ្នកណាក៏គេស្រែកថាពធខ្ញុំត្រូវលូនក្រាបដេកស្ប៉ាបនឹងការ៉ូអ្នកចិត្តខាងស្រែកថាពធចេះធ្វើទៅកើត ព្រះអើយប្តីវាយដល់ថ្នាក់លូនក្រាបនឹងការ៉ូមែនទេ លូនបោចសក់ខ្ញុំចេញពីក្រោមគ្រែពេលខ្ញុំពួនគាត់ខឹងខ្ញុំម្ដងម្ដងគាត់វាយគាត់ទាត់ទាំងភ្នែកទាំងមាត់ហើមរាល់ថ្ងៃ ខាងស្រីអ្នកវាយហ៎ហើយឆ្លោះគ្នារាល់ថ្ងៃឆ្លោះគ្នារឿងអី ចំទេលោកប្តីឆ្លោះរឿងអីរាល់ដងប៉លីសួរនេះសួរដោយអត់តំណងអាណាដឹងបើរាល់ដងឆ្លោះមិនដែលដាក់ចំណងជើង ហ៎រាល់ថ្ងៃអត់ដឹងឆ្លោះគ្នាដោយសាររឿងអីដោយសារតែមុនឆ្លោះអត់បានដាក់ចំណងជើង ហ្នឹងហើយលោកប៉លីបើមុនឆ្លោះយើងមិនបានដាក់ចំណងជើងផងយើងមិនដឹងថារឿងអី អញ្ចឹងថ្ងៃក្រោយមុនឆ្លោះគ្នាដាក់ចំណងជើងផងឆ្លោះគ្នារឿងអីរឿងទុំទាវ Avenger Endgame ឬក៏ឆ្លោះគ្នារឿង Spider-Man No Way Home ខ្ញុំនៅជាមួយគាត់មិនបានទៀតឡើយអោលោកប៉ូលីសអើយមានដឹងទេឆ្នាំមុនពោះធំខ្ញុំឃ្លានកាហ្វេអង្វរប្តីថាបានទេទៅទិញឲ្យអូនអង្វរឲ្យអង្វរទៀតគាត់ធ្វើឲ្យក្នុងទ្រូងជាមនុស្សស្រីនេះវាសែនឈឺភ្នែកគាត់សម្លឹងខ្ញុំឲ្យធ្វើមុខឌឺព្រះអើយសែនឈឺដល់ពីដៃ ងាប់ហើយងាប់ហើយវាយប្រពន្ធទាំងពោះធំ ប្រពន្ធខ្ញុំដាល់ខ្ញុំតាដាល់ឡើងធ្លាក់ដីពេលនោះលោកប៉ូលីសអើយខ្ញុំសែនភ័យគាត់ងើបពីដីលើកជើងធាក់ អេប្រុសនេះពិតជាប្រុសចង្រៃធាក់ប្រពន្ធទាំងកសៃខ្ចីអត់អាណិតទេ ខ្ញុំធាក់កង់តែទិញកាហ្វេតែទិញយឺតគាត់ជេរឲ្យដាល់ខ្ញុំពីដៃថែមទៀត ហើយបងស្រីមកប្តឹងបងប្រុសគួរតែបងប្រុសអ្នកប្តឹងវិញបានត្រូវ ទេខ្ញុំមិនអាចបន្តរស់នៅជាមួយប្រុសអត់ចិត្តគប់គាត់តែពីដុំឥដ្ឋគាត់ហ៊ានហាមាត់ស្ដីថ្ងៃមុនលេងតិចតួចសោះធាក់គាត់ធ្លាក់ពីលើជាន់ទី3ធ្លាក់មូកដល់ដីអត់និយាយរកខ្ញុំប្តីអញ្ចឹងចឹងខ្ញុំទ្រាំរស់នៅជាមួយយ៉ាងម៉េច អោបងស្រីអើយសូមសន្តោសអាណិតបងប្រុសកុំលេងគ្នា ឲ្យលេងទៅលេងទៅលោកប៉ូលីសឲ្យអស់កម្មពីសង្ស័យតែបងប្អូនវាមិនអាណិតអត់មើល